នេះបងប្អូនសល់2 class D 500ទៅ1500វ៉ាត់នេះសល់មួយអានេះយើងអាចលេងភ្លើងពី50 DC ទៅ100ចានេះមានទាំងហាលស្រេចរឿងយើងងាយស្រួលជួសជុលអានឹងភាគច្រើនមានបញ្ហាអីខូចតែ FET ទេអានឹង IC វាងាយខូចអញ្ចឹងបើសិនយើងមានអឺឧបករណ៍តេស្ត IC នេះមួយទៀតរត់តែងាយស្រួលជួសជុលអញ្ចឹងនៅលើ board នេះយើងអាចតេស្ត IC ដូចជា IR 2113 2110ហើយនឹង OPM នេះអានេះមួយ OPM នេះមាន TL 071 741 081 358អញ្ចឹងវាមានប្រភេទ IC ផ្សេងនេះអាចតេស្តបានឲ្យតែមួយ OP OPM ចានេះ2 OPM ពួកដូចជា TL 072 4558 4556ឬក៏ប្រភេទផ្សេងទៀតហើយនឹង LM 311ជាងអាប្លុកនេះ40គាត់49 40គាត់69និង40គាត់7គាត់ទីខ្ញុំដាក់ភ្លើងតេស្តឲ្យមើលអានេះខ្ញុំដាក់ TL 0.1អានេះ4558អានេះ LM 311ចាំមើលវាដំណើរការយ៉ាងម៉េចដាក់ភ្លើងលឹបអញ្ចឹងបើ IC ល្អវានឹងលោតចេញ plate plate អញ្ចឹងមានន័យថា IC នេះអត់ខូចអញ្ចឹងអា4558ក៏ដូចគ្នាដែរវាមាន2 OPM ខាងនេះមួយខាងនេះមួយអញ្ចឹងបើវាលោត plate plate អញ្ចឹងមានន័យថាវាអត់ខូចអានេះដូចគ្នាដែរ LM 311អញ្ចឹងដូច TL 0អូណែអានេះដូចខ្សែគាត់ចិត្តគាត់ហ្នឹងវាប្រភេទ logic អញ្ចឹងវាអានេះខាងចូលវាអាក្រហមនេះក្នុងតាក់នេះខាងចូលវាបើសិនជាមានមួយពិតអញ្ចឹង output វាគឺដំណើរការទាំងសងខាងអញ្ចឹងឧទាហរណ៍ថានេះមានភ្លើងចូលពឹបអញ្ចឹងដំណើរការអញ្ចឹងបើសិនជាពិតទាំងពីរពិតទាំងពីរមានន័យថាខាងចូលនេះក៏មានមានភ្លើងសងខាងអញ្ចឹងខាងចេញវាស្មើ0ហេពិតពិតខាងចេញស្មើ0អញ្ចឹងបើសិនជាមានមួយខាងមួយអត់មានភ្លើងអញ្ចឹងខាង output វាដំណើរការអញ្ចឹងបើសិនជាអត់ពិតទាំងពីរអត់ពិតទាំងអស់មានន័យថាអត់ដំណើរការទាំងអស់ចានេះដំណើរការត្រឹមត្រូវបើសិនជាក្រៅពីហ្នឹងមានន័យថា IC នេះខូចអញ្ចឹងសម្រាប់ board IC ហ្នឹងណែបង្ហាញតែប៉ុណ្ណឹងដូចជាអានេះស្រួលនេះណែអានេះបើសិន IC ល្អអញ្ចឹង oscillator វាខាងចូលវាបញ្ជូនមក IC IC នឹងបញ្ជូនបន្តមក low and high វាជើងទី1ជើងទី7ហ្នឹងវាចេញដូចខាងចូលដែរអញ្ចឹងឧទាហរណ៍ IC ល្អនេះមួយខ្ញុំដាក់ខ្ញុំសង្កត់ដៃគេអត់អញ្ចឹងមានន័យថា IC ល្អអញ្ចឹងខ្ញុំសាកមួយទៀតអានេះខូចចាំមើលអាខូចណាដាក់ពឹបភ្លឺទាំងអស់អញ្ចឹងអានេះ IC នេះខូចហើយវាអត់ធ្វើចរណាវាអត់ oscillator វាអត់ដំណើរការ OK អរគុណមកមុនបានមុនបងប្អូន។